គឺសុទ្ធសឹងតែជាចំណុចសំខាន់ដែលយើងទាំងអស់គ្នាជាប្រជាជនត្រូវការជាចាំបាច់ពីលោកសន្តិសុខលោកបានលើកឡើងអញ្ចឹងសេចក្តីសុខពិតប្រាកដគឺជាសេចក្តីសុខដែលចេញអំពីផ្លូវកាយហើយនិងផ្លូវចិត្តជាពិសេសគឺត្រូវតែមានសីលនៅក្នុងខ្លួនជានិច្ចបើមិនជាអត់មានសីលទេគឺអត់មានអីត្រត្រងទេដូចជាផែនដីអញ្ចឹងណាបាទអរគុណមែនតើលោកសន្តិសុខហើយឡើងយើងនៅមានសំណួរមួយទៀតឈានទៅកាន់លោកសន្តិសុខបាទយ៉ាងហ៊ានជាថ្មីម្ដងទៀតផងដែរចំពោះប្រពន្ធនៃការដែលបានលើកឡើងថាសុចន្ទៈតចន្ទ័យមានថាអ្នកគិតល្អនោះតើដូចម្ដេចហើយមានប្រមាណយ៉ាងក៏សូមក្រុមអញ្ជើញលោកសន្តិសុខបកស្រាយពិស្តាល្មមអាចស្ដាប់បានក៏សូមក្រុមអញ្ជើញបាទបាទសូមអរគុណច្រើនលោកពលានបាទបាទតកតងទៅនឹងបញ្ហានេះខ្ញុំកណ្ដាលខ្ញុំបាទសូមរំលឹកឡើងវិញខាងដើមនៅក្នុងបត្រីបិដកភាគទី27ហ្នឹងគឺលោកបានលើកអំពីចំណុច3យ៉ាងរបស់បុគ្គលជាបណ្ឌិតបាទទី1សូមបញ្ជាក់ម្ដងទៀតទី1គឺសុចន្ទតចន្ទ័យបាទសុចន្ទតចន្ទ័យគឺជាបុគ្គលដែលគិតល្អទី2សុភាសិតភាសីគឺជាបុគ្គលដែលនិយាយពាក្យល្អនិងទី3សុគណៈកម្មការីគឺជាបុគ្គលដែលចូលចិត្តធ្វើអំពើល្អដល់កាយបាទហើយតើតើនឹងសរុបដែលលោកពូលៀនបានសួរថាតើបុគ្គលដែលប្រកបដោយសុចន្ទតចន្ទ័យជាបុគ្គលដែលគិតល្អនោះតើគិតល្អយ៉ាងម៉េចណានៅក្នុងបត្រៃវិដកលេខ53ព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គបានលើកយកអំពីចំណុច3ប្រការណា3យ៉ាងមកបង្ហាញដែលតកតងទៅនឹងបុគ្គលដែលគិតល្អហ្នឹងតកតងទៅនឹងបុគ្គលជាបណ្ឌិតដែលតែងតែគិតល្អដែលចូលចិត្តតែគិតល្អដែលចូលចិត្តតែគិតត្រឹមត្រូវណាដែលចូលចិត្តតែគិតណាដែលគិតរឿងអីដែលវាមានប្រយោជន៍កើតនៅក្នុងផ្នែកខាងបញ្ញាស្មារតីហ្នឹងបាទឬក៏ផ្លូវចិត្តហ្នឹងទី1តកតងទៅនឹងអនភិជាអនភិជាគឺបុគ្គលជាបណ្ឌិតតែមិនមានការគិតរំពេចឬក៏ជាបុគ្គលដែលមិនមានអភិជាពាក្យថាអភិជាមានន័យថាមិនកយគុណមិនសម្លឹងរំពេចឃើញទ្រព្យសម្បត្តិអ្នកដទៃបាទឃើញទ្រព្យសម្បត្តិអ្នកដទៃព្រោះការមិនសម្លឹងឬក៏មិនកយគុណមិនរំពេច